បាទជំរាបសួរបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel រៀនចិញ្ចឹមអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងមកបង្ហាញបងប្អូនឲ្យស្គាល់បាទពីរបៀបនៃការមើលព្រៀបហើយក៏ដឹងពីទំហំក៏ដូចជាប្រភេទរបស់វាផងដែរដើម្បីបងប្អូនដែលគាត់មិនទាន់ស្គាល់ព្រៀបអស់បាទឬក៏គាត់ស្គាល់បែបសពិចសពិលណាបាទឲ្យដឹងថាព្រៀបប្រភេទណាពូជណាហើយចំពោះរូបរាងបែបមិនអញ្ចឹងណាបងប្អូនណាបាទអញ្ចឹងតោះតើទស្សនាទាំងអស់គ្នាខ្ញុំនឹងបង្ហាញបងប្អូនបាទមួយមួយតែម្ដងដើម្បីបងប្អូនបានយល់កាន់តែច្បាស់បាទឲ្យដឹងថាព្រៀបមួយណាជាពូជមួយណាមួយណីហើយរូបរាងវាបែបមិនអញ្ចឹងណាបងប្អូនណាបាទងាយស្រួលបងប្អូនក្នុងការកម្មង់យកមកចិញ្ចឹមតោះអញ្ចឹងទៅមើលទាំងអស់គ្នាបាទអញ្ចឹងយើងចាប់ផ្ដើមចេញពីព្រៀប Modian ទៅបងប្អូនណាប្រភេទនេះគឺគីឡូរបស់វាពី8ខាំដល់1គីឡូ2ខាំអញ្ចឹងគីឡូវាហ្នឹងគឺអាស្រ័យទៅលើពូជវាដែរអញ្ចឹងបងប្អូនណាបើពូជណាវាបានធំគឺធំប៉ុន្តែកាលណារូបរាងអីហ្នឹងគឺវាដូចតែគ្នាទេគ្រាន់តែថាពូជខ្លះហ្នឹងវាបានដល់1គីឡូ2ខាំអាហ្នឹងអាស្រ័យទៅលើទឹកដៃអ្នកចិញ្ចឹមណាបាទហើយគេជំរើសពូជល្អៗអីអញ្ចឹងទៅបាទអញ្ចឹងអាហ្នឹងគឺគេហៅថាព្រៀប Modian ណាបងប្អូនណាបាទហើយតម្លៃវាគឺខ្ពស់គួរសមបាទអញ្ចឹងចូលមកដល់បន្តមកទៀតគឺព្រៀប King King នេះគឺទម្ងន់របស់វាអាចធំអស់បានដល់8ខាំបងប្អូនណាហើយនេះគឺជាប្រភេទ King Tiger អាពណ៌សមានសមានខ្មៅអុចអុចហ្នឹងគេហៅថាពណ៌ King Tiger បងប្អូនណាហើយព្រាមនេះក៏តម្លៃវាខ្ពស់គួរសមដែរបាទអញ្ចឹងមេបាអីគឺតម្លៃវាអែមដែរណាបាទអញ្ចឹងបងប្អូនដែលចង់ចិញ្ចឹមអីចិញ្ចឹមពូជនេះក៏ល្អដែរហើយចំពោះការយកកូនវាវិញគឺស្រួលណាល្អជាង Modian Modian គឺរៀងយ៉ាប់បន្តិចបាទអញ្ចឹងចេញពីនឹងទៅគឺយើងមកមើលមន់ក្រងបាទមន់ក្រងនេះគឺគីឡូវាល្អបាទល្អជាង King ណាវាអាចលោតដល់1គីឡូណាបាទអាហ្នឹងក៏តាមផែនជាក់ស្ដែងស្តៀងទៅនឹង Modian ដែរអាហ្នឹងយើងត្រូវជំរើសពូជដែរបងប្អូនណាបាទបើចង់បានល្អតើយើងជំរើសពូជទៀតហើយព្រាមន់ក្រងនេះក៏តម្លៃវាមិនធម្មតាដែរបាទអាចនឹងនៅក្រោម Modian តិចតួចទេអញ្ចឹងណាបាទអាហ្នឹងតាមផែនជាក់ស្ដែងបាទអញ្ចឹងនៅចុងបញ្ចប់នេះគឺយើងមកស្គាល់ជាមួយនឹងព្រាបមន់ធម្មតារបស់យើងហ្នឹងបាទរូបរាងដូចទៅនឹងមន់ក្រងដែរបងប្អូនណាគ្រាន់តែថាគីឡូវាស្រាលបាទពណ៌នេះវាបានតែកន្លះគីឡូទៅ7ខាំអីទេបាទហ្នឹងគឺគីឡូស្តង់ដារបស់វាហើយហើយអាហ្នឹងគឺក៏អាចនិយាយបានថាវាចូលគីឡូហើយព្រោះព្រាបមន់ខ្លះហ្នឹងវាអត់បានប៉ុណ្្នឹងទេប៉ុន្តែតោះតែយើងជំរឿបងប្អូនណាទៅបានគីឡូល្អៗប៉ុណ្ណឹងបាទអញ្ចឹងសង្ឃឹមថាវីដេអូនេះនឹងសម្រាប់ចម្ងល់បងប្អូនណាឲ្យស្គាល់ព្រាបកាន់តែច្រើនបាទអរគុណ។